ដើម្បីរួមចំណែកដល់ការលើកកម្ពស់វិស័យកីឡានិងការត្រៀមខ្លួនបានល្អក្នុងការរៀបចំព្រឹត្តិការណ៍កីឡាដ៏ធំឲ្យបានជោគជ័យខ្ញុំសូមផ្ដល់នូវការលើកទឹកចិត្តដល់លើកទឹកចិត្តដល់ចំណុចគន្លឹះមួយចំនួនដូចខាងក្រោមទី1ថ្ងៃនេះមានការចូលរួមយ៉ាងច្រើនពីប្រទេសសមាជិក ដែលមានបទពិសោធន៍ជាច្រើនឆ្នាំក្នុងវិស័យកីឡាខ្ញុំសូមលើកទឹកចិត្តឲ្យមានកិច្ចពិភាក្សានិងចែករំលែកនៅឧត្តមមានុវត្តល្អៗនៅក្នុងមហាសន្និបាតនេះពាក់ព័ន្ធទៅនឹងការរៀបចំព្រឹត្តិការណ៍កីឡាធំៗការគ្រប់គ្រងនិងការអភិវឌ្ឍបច្ចេកទេសកីឡាដើម្បីធ្វើឲ្យវិស័យកីឡាកាន់តែប្រសើរនិងនៅក្នុងតំបន់អាស៊ីរបស់យើង ទី2សូមក្រុមប្រឹក្សាអូឡាំពិកអាស៊ីបង្កើនការធ្វើពិពិធកម្មសកម្មភាពកីឡាឲ្យកាន់តែកាន់តែច្រើនទៀតទៅតាមបណ្ដាប្រទេសសមាជិកដើម្បីលើកកម្ពស់វិស័យកីឡានៅតំបន់អាស៊ីនិងបង្កើនការផ្សារភ្ជាប់វិស័យកីឡាទៅនឹងវិស័យសេដ្ឋកិច្ចជាពិសេស ទេសចរកីឡាដែលត្រូវបានចាត់ទុកជាប្រភេទទេសចរបៃតងដើម្បីពង្រឹងមិត្តភាពសាមគ្គីភាពដែលបានរួមចំណែកដល់ការកសាងសុខសន្តិភាពប្រកបដោយជារបៀបនៅក្នុងតំបន់បងម្ចាស់សម្តេចឯកឧត្តមលោកជំទាវអស់លោកលោកស្រីនៅក្នុងពេលជំនួបដែលខ្ញុំបានទទួលឯកឧត្តមប្រធានក្រុមប្រឹក្សា អមាញ់មាញ់ខ្ញុំបានលើកឡើងទៅលើចំណុចទី6អាស៊ីរបស់យើងគួរតែពិនិត្យថាតើហេតុអ្វីទៅបានជាកីឡារបស់ទ្វីបរបស់យើងនៅទន់ខ្សោយជាពិសេសបើពិនិត្យអំពីបាល់ទាត់យើងពិនិត្យឃើញថាក្នុងតំបន់របស់យើងនេះក្រាន់តែចិននិងឥណ្ឌាគឺមានប្រជាជនជិត3000លាននាក់ បូកនឹងអាស៊ានប្រមាណជា600លានអ្នកទៀតនិងបូកនឹងក្នុងបណ្ដាប្រទេសនានាគឺប្រជាជនច្រើនណាស់ប៉ុន្តែបើនិយាយពីបាល់ទាត់សូម្បីតែវគ្គពាក់កណ្ដាលប្រាច់ប្រត់យើងក៏ពិបាកចូលហើយក៏មានតែប្រទេសមួយចំនួនតូចប៉ុណ្ណោះដែលអាចចូលក្នុងវគ្គជម្រុះ World Cup ឆ្នាំប្រចាំជារៀងរាល់ពេលឆ្នាំនេះ យើងពិតជាមានមោទនភាពដោយសារតំបន់របស់យើងត្រូវមានព្រឹត្តិការណ៍ World Cup នៅកាតាសង្ឃឹមថាយើងនឹងទទួលបានផ្លែផ្កាពីការប្រកួតនៅទីនោះក៏ប៉ុន្តែអ្វីដែលយើងគួរសិក្សាគឺតើហេតុអ្វីមូលមានមូលហេតុអ្វីខ្លះដែលប្រជាជនចំនួនដ៏ច្រើនគឺយើងបែរជាកីឡាទួនខ្សោយជាងទ្វីបដទៃ បើប្រៀបធៀបទ្វីបអឺរ៉ុបទ្វីបអាមេរិកឡាទីនគឺទ្វីបរបស់យើងមានភាពទន់ខ្សោយជាងជាចំណុចដែលយើងគួរសិក្សាប៉ុន្តែខ្ញុំមិនដឹងថាតើប្រធានបទនៅទីនេះមានលើកបញ្ហាឬទេខ្ញុំធ្លាប់បាននិយាយជាមួយនឹងសមាជិកកម្មការកីឡាករកីឡាការនីរបស់កម្ពុជាមុនពេលចេញទៅប្រកួតខ្ញុំបាននិយាយថាប្រជាជនច្រើនមិនប្រកាសថាកីឡាខ្លាំងនោះទេ ហើយប្រជាជនតិចមិនប្រកាសថាកីឡាខ្សោយនោះដែរហើយនេះវាជារឿងពិតដែលបានកើតឡើងនៅក្នុងតំបន់របស់យើងសម្រាប់ចំណុចទី2គឺជាចំណុចអំពីវិធានការនៃការពង្រឹងក្រមសីលធម៌នៃការប្រកួតហេតុអ្វីទៅដោយសារតែបញ្ហាការប្រកួតយើងឃើញថាសោកនាដកម្មមួយចំនួនបានកើតឡើងជាពិសេស ថ្មីថ្មីនេះនៅឥណ្ឌូនេស៊ីអំពីហិង្សានិងការរត់ជាន់គ្នាស្លាប់នៅប្រទេសមួយចំនួននៅអឺរ៉ុបក៏មានព្រឹត្តិការណ៍កើតឡើងនៅទ្វីបដទៃក៏មានព្រឹត្តិការណ៍កើតឡើងដូច្នេះវាជាការចាំបាច់ណាស់ដែលចាំបាច់ដែលការពង្រឹងនៅក្របខណ្ឌក្រមសីលធម៌អំពីការប្រកួតដែលវាមិនមែនគ្រាន់តែដើម្បីការឈ្នះក៏ប៉ុន្តែ រំលោភបំពានទៅលើលក្ខខណ្ឌនៃការប្រកួតឬប្រើអំពើហិង្សានោះទេ
Prasan bao đồng bón à gì rồi bỏ dương. Miên phiếp tuân xoài. Khang cây là có đời cho. Có bản tài. Dương bản tài miên phiếp tuân xoài. Khăn học này. Sơ lật thổ. Khăn học cả cốc cọng. Khang cây là. Đục tỷ. Xâm rắp trong đây tìm mệt. Cả nã cam ca chiết Olympic Campuchia. Chịp xe. Cả nã cam ca riêp trong ca bậc quốc. Cây là si game. Năng à diện. Para game. Chúng làm pi phong một phây bầy. Trở bằng con cây xa ca. Tên phải dạy kỳ tế. Năng bọt bị xót. Chờ mối krom bạc xa. Olympic à gì. Cả nã cam ca chiết Olympic. Đây bởi tế xa mà chất. Krom bạc xa xa bọn. Cây là à gì ở kề. Krom bạc xa xa bọn. Cây là à diện para game. Nâng sát tha bắn. Cây là an tà ra chiết. Rồi ca bảo bảo đá năng áp phí vốt cầm rất bởi chế kế tế cây là đó là át tế bởi át tà lực cầm bởi chìa. Ở bàn đó là cầm rất đá ách phương tư bản đá bày ai át tạ bởi lực cầm bởi chìa. Ai chô ruông căn tay tổ lực đề khăn đồng bởi tư ca an trả chiếc điều điều đời thương ngày ảnh ạ cổ. Tuy bụt. Trong xong ông kia vừa đều đó là bà đá bởi tế xe mạng chức. Này krom prak xa Olympic à gì? Người ta bắt đầu là ca control không cực tùm rụng. Tam đã ai vô tờ bản. Đảm bây ở ca riêng trong ca phục quốc cây la si game. Nâng à diễn para game chứ năm phí phòng và phê bây. Nơi về đến trên này chạm Campuchia. Thật tuốt bản chụp chỉnh.